เรื่องซาฮารัยนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมเวะกาทเวทอมยะตราฮัจญ์อุมเราะห์ลางวิ่งاللهم صل صلاه كامله وسلم سلاما تاما على سيدنا محمد الحكيم បានលើកឡើងថាមានព័ត៌មានជាច្រើនដែលបានរាយការណ៍មកថាសហរ័យនប៊ី មូហាម៉ាត់ sallallahu alaihi wasallam នៅពេលចាប់ផ្ដើមចូលខែហ្សុលកុយដាគាត់បានប្រើសាហាបាទទាំងឡាយរបស់គាត់ឲ្យទៅបំពេញបុជនីកិច្ចអ៊ុំរ៉ោះឡើងវិញដែលពួកគេបានអាក់ខានក្នុងឆ្នាំកន្លងទៅគាត់មិនអនុញ្ញាតឲ្យនរណាម្នាក់ក្នុងចំណោមពួកអ្នកដែលមានវត្តមាននៅក្នុងសមរភូមិអល់ហ៊ូដៃប៊ីយ៉ាអវត្តមានឡើយដូច្នេះពួកគេបានចេញទៅទាំងអស់គ្នាលើកលែងតែអ្នកដែលបានពលីជីវិតអ្នកដែលបានចេញដំណើររួមជាមួយពួកគាត់ដែរគឺពួកអ្នកក្រៅពីអ្នកដែលទៅធ្វើអ៊ុំរ៉ោះពួកគេមានចំនួន 2,000 នាក់ក្រៅពីពួកស្ត្រីនិងកុមារគាត់បានផ្ទេរការគ្រប់គ្រងទីក្រុងម៉ាទីណាទៅអ៊ូវៃអាប៊ូរ៉មីននិងអាល់ហ្គីហ្វារីគាត់បាននាំសត្វអូតដើម្បីជាចំនួនក្នុងការធ្វើអំរោះចំនួន60ក្បាលគាត់បានចាត់ណាជីយ៉ាឲ្យទទួលខុសត្រូវលើសត្វទាំងនេះគាត់បានកាន់ដំណោមពលគឺពីអ៊ីរ៉មដើម្បីបំពេញករណីកិច្ចអំរោះចាប់ពីកន្លែងមួយដែលគេហៅថាហ្សិលហ៊ូឡៃហ្វាគាត់បានពោលពាក្យឡបៃកុលឡោះហើយពួកនៃអ៊ីស្លាមក៏បានពោលពាក្យនេះរួមជាមួយគាត់ដែរគាត់ចេញដំណើរទៅដោយមានអាវុធយុទ្ធភ័ណ្ឌនិងកម្លាំងទ័ពដើម្បីការពារក្រែងមានការក្បត់ពីសំណាក់ភៀកគីកូរ៉ូសនៅពេលគាត់បានទៅដល់កន្លែងមួយដែលមានឈ្មោះថាយ៉ាជុចគាត់បានដាក់សម្ភារៈចោះទាំងអស់ដែលក្នុងនោះមានខែលរបាំងការពារខ្លួនគ្រាប់ព្រួញនិងលំពេញគាត់បានចាត់តាំងអស្បិនខៅលីអលអាន់សូរីនិងកូនទីហានចំនួន200នាក់ឲ្យការពារសម្ភារៈទាំងនេះគាត់បានចូលទីក្រុងមក្កាភ្ជាប់ដោយអាវុធដំណើរពលគឺដាវស្ថិតនៅក្នុងស្រោមសហរ័យនប៊ីមូហាម៉ាត់ sallallahu alaihi wasallam នៅពេលគាត់ចូលទីក្រុងមក្កាគឺគាត់ជិះលើសត្វអូរបស់គាត់ហើយពួកអ្នកអ៊ីស្លាមទាំងឡាយជាអ្នកដែលស្ពាយដាវការពាររូបសហរ័យនប៊ីមូហាម៉ាត់ដោយពោលពាក្យថាឡបៃកុលឡោះពួកពហុទេពនិយមបានចេញឈ្មោះទៅកាន់ភ្នំគួយគៀនពោលគឺភ្នំមួយស្ថិតនៅទិសឧត្តរនៃកាបាដើម្បីឃ្លាំមើលពួកអ្នកអ៊ីស្លាមពួកគេបាននិយាយនៅពេលដែលពួកគេបានឃើញក្បួនដំណើររបស់សហរ័យថាការពិតពួកនេះមានភាពទន់ខ្សោយណាស់ព្រោះតែជំងឺគ្រុនក្តៅនៅយ៉ាស្រីបពលនៅទីក្រុងម៉ាទីណាឬដូច្នេះសហរ័យនប៊ីមូហាម៉ាត់បានបញ្ជាសហបាបទាំងឡាយរបស់គាត់ឲ្យតវ៉ាកាបា3ជុំដំបូងដោយដំណើររត់ត្រឹកត្រឹកហើយឲ្យដើរធម្មតារវាងជ្រុងទីនៃកាបាគ្មានអ្វីមួយរេរាំងគាត់អំពីការបញ្ជាដោយដំណើររត់ត្រឹកត្រឹកទាំង7ជុំក្រៅពីការអាណិតអាសូរទៅលើពួកគេនោះឡើយការពិតគាត់បានបញ្ជាពួកគេឲ្យធ្វើដូច្នេះគឺនៅក្នុងគោលបំណងឲ្យពួកពហុទេពនិយមមើលឃើញនៅកម្លាំងពលលៀងរបស់ពួកគាត់ដូច្នោះដែរគាត់បានបញ្ជាពួកគេឲ្យតវ៉ះនោះដោយបើកស្មាខាងស្ដាំហើយឲ្យទម្លាក់ជាកំណាត់ទាំងពីរនៅលើស្មាផ្នែកខាងឆ្វេងក្នុងគោលបំណងបង្ហាញឲ្យពួកពហុទេពនិយមឃើញមានរបស់ពួកគាត់សហរ័យនប៊ីមូហាម៉ាត់ sallallahu alaihi wasallam បានចូលទីក្រុងមក្កា
តាមផ្លូវចលងភ្នំដែលគេឡើងលើកន្លែងមួយដែលមានឈ្មោះថាហាយូនពួកពហុទេពនិយមបានតម្រៀបជួរឈរមើលគាត់ជានិច្ចកាលគាត់បានពោលពាក្យថាលបៃកលោះរហូតគាត់បានស្វាគមន៍ជ្រុងកាបាដោយឈើច្រត់របស់គាត់បន្ទាប់មកគាត់តវ៉ាហើយពួកអ៊ីស្លាមទាំងពួងក៏បានតវ៉ាដែរនៅពេលនោះអាប់ដុលឡោះប៊ីនរ៉ាវ៉ាហានៅចំពោះមុខសហរ័យគេបានស្រែកធ្វើកំណាប់ដោយស្ពាយដាវនៅក្នុងសេចក្តីរាយការណ៍របស់អានាស់ថាអ៊ូម៉ាត់ប៊ីនអាល់ខតាបនិយាយថាណែអាប់ដុលឡោះប៊ីនរ៉ាវ៉ាហានៅចំពោះមុខសហរ័យនិងនៅក្នុងបម្រាមរបស់អល់ឡោះតើអ្នកធ្វើកំណាប់ឬសហរ័យនប៊ីមូហាម៉ាត់សុលឡាឡោះអាឡៃវ៉ាសាឡាំបានមានប្រសាសន៍ទៅកាន់អ៊ូម៉ាត់ថាអូម៉ាត់លែងគេទៅកំណាប់ដល់ពីរោះគឺវាធ្វើឲ្យពួកគេលឿនជាងបាញ់ព្រួញក្នុងការប្រតិបត្តិសហរ័យនប៊ីមូហាម៉ាត់និងពួកអ៊ីស្លាមបានតវ៉ា3ជុំដំបូងដោយរត់ត្រឹកត្រឹកនៅពេលពួកពហុទេពនិយមឃើញពួកគេនិយាយថាអ្នកទាំងនេះហើយដែលពួកអ្នកស្មានថាមានជំងឺគ្រុនក្តៅនៅឯទីក្រុងម៉ាទីណេសធ្វើឲ្យទន់ខ្សោយផ្ទុយទៅវិញពួកគេនៅរងមាំនៅពេលគាត់ទៅរួចរាល់ហើយគឺគាត់សៃពលគឺការដើរចំនួន7ដងរវាងភ្នំសាហ្វានិងម៉ារវ៉ាដែលវាជាកាតព្វកិច្ចនៃហាជីអ៊ុំរ៉ានៅពេលដែលគាត់បានសៃរួចគាត់បានបញ្ឈរសត្វចំនួននៅឯម៉ារវ៉ារួចគាត់បានមានប្រសាសន៍ថានេះគឺជាកន្លែងសម្លេះហើយនៅគ្រប់ច្រកលហកនៃទីក្រុងមក្កាទាំងអស់គឺជាកន្លែងសម្លេះគាត់បានសម្លេះសត្វចំនួននិងកសក់នៅទីនោះពលគឺនៅម៉ារវ៉ាសាសនាអ៊ីស្លាមទាំងឡាយក៏បានធ្វើយ៉ាងដូច្នេះដែរបន្ទាប់មកគាត់បានបញ្ជូនសាសនាអ៊ីស្លាមឲ្យត្រឡប់ទៅកន្លែងយាជូចដើម្បីយាមការពារគ្រឿងអាវុធហើយឲ្យពួកដាក់ដែលនៅយាមការពារអាវុធនោះឲ្យពួកគេទៅបំពេញករណីកិច្ចអ៊ុំរ៉ាដូច្នេះពួកគេក៏បានបំពេញកិច្ចការហាជីអ៊ុំរ៉ាដូចគ្នាសហរ័យនប៊ីមូហាម៉ាត់សុលឡាឡោះអាឡៃវ៉ាសាឡាំបានស្នាក់នៅទីក្រុងមក្ការយៈពេល3ថ្ងៃនៅពេលចូលដល់ថ្ងៃទី4ពួកពហុទេពនិយមបានជួបនឹងអាលីពួកគេនិយាយថាអ្នកអាលីចូលអ្នកប្រាប់មិត្តភ័ក្តិពលគឺសហរ័យរបស់អ្នកថាចូលឲ្យគេចាក់ចេញអំពីពួកយើងព្រោះពេលវេលាកំណត់បានផុតហើយសហរ័យនប៊ីមូហាម៉ាត់បានចាក់ចេញហើយគាត់បានស្នាក់នៅឯកន្លែងមួយដែលមានឈ្មោះថាសារ៉ោនៅពេលគាត់រៀបចំចេញពីទីក្រុងមក្កាកូនស្រីរបស់ហាំសាបានរត់តាមពួកគាត់នាងបានស្រែកថាអោលោកពូអោលោកពូអាលីប៊ីនអាប៊ូតាលីបបាននាំនាងអាលីយ៉ាហ្វាត់និងហ្សេតបានទំនាស់ក្នុងការចង់បាននាងសហរ័យនប៊ីមូហាម៉ាត់បានសម្រេចនាងឲ្យទៅយ៉ាហ្វាត់ពីព្រោះម្ដាយមីងខាងម្ដាយរបស់នាងជាប្រពន្ធរបស់យ៉ាហ្វាត់នៅក្នុងការបំពេញករណីកិច្ចអ៊ុំរ៉ាលើកនេះសហរ័យនប៊ីមូហាម៉ាត់បានរៀបអភិពិពាជាមួយនឹងម៉ៃមូណាប៊ីនអាល់ហារីសអាល់អាមីរីសហរ័យនប៊ីមូហាម៉ាត់មុននឹងគាត់ចូលទៅដល់ទីក្រុងមក្កាគាត់បានបញ្ជូនយ៉ាហ្វាត់ប៊ីនអាប៊ូតាលីបឲ្យទៅជួបនឹងនាងម៉ៃមូណាមុនកិច្ចការរបស់នាងនាងបានប្រគល់ទៅអាល់អាប់បាសបងស្រីរបស់នាងឈ្មោះអ៊ុមុលហ្វាត់ជាភរិយារបស់អាល់អាប់បាសដូច្នេះអាល់អាប់បាសបានរៀបការនាងពលគឺម៉ៃមូណាឲ្យទៅសហរ័យគេបានប្រសិទ្ធនាមការបំពេញបុណ្យនីកិច្ចហាជីអ៊ុំរ៉ានេះថាអ៊ុំរ៉ាសងពីព្រោះការធ្វើឡើងវិញអំពីអ៊ុំរ៉ាអាល់ហ៊ូដៃប៊ីយ៉ាដែលបានខកខានក្នុងពេលកន្លងផុតទៅឬដែលសារបានកើតឡើងទៅតាមការសម្រុះសម្រួលគ្នាដែលបានកើតឡើងនៅក្នុងព្រឹត្តិការណ៍អាល់ហ៊ូដៃប៊ីយ៉ាយុបល់ទី2អ្នកដែលត្រួតពិនិត្យប្រវត្តិសាស្ត្រទាំងឡាយ
បានអះអាងថាការធ្វើអំរោះនេះគឺគេប្រសិទ្ធនាម4យ៉ាងគឺសំណងបញ្ជាសងសឹកនិងសម្រាប់ស្រួលបន្ទាប់ពីវល់ត្រឡប់អំពីករណីកិច្ចអំរោះឡើងវិញគាត់ពលនប៊ីយើមូហាម៉ាត់បានបញ្ជូនសារីយ៉ាជាច្រើនទៀតតទៅនេះគឺជាការអធិប្បាយអំពីក្រុមទាំងនេះទី1សារីយ៉ារបស់អ៊ីប្នូអប៊ីអល់អូជាស្ថិតក្នុងខែហ្សុលហជ្ជាឆ្នាំទី7មូហាម៉ាត់សករាជជាមួយនឹងកម្លាំងចំនួន50នាក់សហរ័យនប៊ីមូហាម៉ាត់បានបញ្ជូនរូបគេឈ្មោះទៅកាន់អំបូស៊ូឡាមដើម្បីអំពាវនាវពួកគេឈ្មោះទៅកាន់អ៊ីស្លាមពួកគេឆ្លើយតបថាពួកយើងមិនត្រូវការសេចក្តីអំពាវនាវរបស់អ្នកទេបន្ទាប់មកពួកគេបានវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅក្នុងការប្រយុទ្ធនេះអប៊ីអល់អូជាបានរងរបួសតែចាប់បានឆ្លើយសឹក2នាក់ទី2សារីយ៉ារបស់ហ្គូលីបប៊ីនអាប់ដុលឡោះឈ្មោះទៅកាន់ទីកន្លែងដែលក្រុមមិត្តភ័ក្តិរបស់បាសៀតប៊ីនសាតបានរងគ្រោះនៅអែហ្វាដិកស្ថិតនៅក្នុងខែសាហ្វាតឆ្នាំទី8មូហាម៉ាត់សករាជគាត់បានបញ្ជូនកម្លាំងចំនួន200នាក់ឲ្យទៅជាមួយដូច្នេះពួកគេរឹបអូសអំពីពួកសត្រូវនៅសត្វអូជាច្រើនក្បាលព្រមទាំងបានសម្លាប់ពួកខ្មាំងអស់មួយចំនួនទី3សារីយ៉ាហ្សាតាតឡាស្ថិតនៅក្នុងខែរ៉ាប៊ីអូឡាវែលឆ្នាំទី8មូហាម៉ាត់សករាជមានអំបូកូតាបានកេណ្ឌកម្លាំងមួយក្រុមធំដើម្បីវាយលុកលើពួកអ៊ីស្លាមហើយនេះសហរ័យបានបញ្ជូនកាបប៊ីនអាមីតអល់អានសូរីរួមជាមួយនឹងកម្លាំងចំនួន15នាក់ពួកគេបានទៅជួបនឹងសត្រូវហើយបានអំពាវនាវពួកសត្រូវឲ្យចូលសាសនាឥស្លាមតែពួកគេអត់ឆ្លើយតបតាមការអំពាវនាវទេពួកគេពលគឺសត្រូវបានបាញ់គ្រាប់ព្រួញសម្ដៅដាក់ពួកអ៊ីស្លាមទាំង15នាក់រហូតពួកគេបានពលីជីវិតទាំងអស់លើកលែងតែម្នាក់គត់ដែលគេបានសែងចេញពីចំណោមសាកសពទី4សារីយ៉ាហ្សាតាអ៊ីរ៉គីឈ្មោះទៅកាន់អំបូហាវ៉ាស៊ីនស្ថិតនៅក្នុងខែរ៉ាប៊ីអូឡាវែលឆ្នាំទី8មូហាម៉ាត់សករាជអំបូហាវ៉ាស៊ីនបានជួយខ្មាំងសត្រូវម្ដងហើយម្ដងទៀតដូច្នេះសហរ័យបានបញ្ជូនហ្សូជាប៊ីនវ៉ាហាប់អាឡាសាទីរួមជាមួយនឹងកម្លាំងចំនួន25នាក់ឈ្មោះទៅកាន់អំបូនេះពួកគេបានរឹបអូសពីពួកសត្រូវនៅសត្វអូតជាច្រើនហើយពួកគេបានជួបនៅការប៉ះទង្គិចណាមួយជាមួយខ្មាំងសត្រូវឡើយسيدنا محمد دين الذي تنحل به العقد وتنفرج به الكرب وتقضى به الحوائج وتنال به الرغائب وحسن الله